ជម្រាបសួរនិងសូមស្វាគមន៍មកកាន់ខ្ចូលដៃរីមេតិនថ្ងៃនេះយើងនឹងណែនាំអ្នកអំពីរបៀបចូលឈ្មោះជាមួយនឹងខ្ចូលដៃ app នៅពេលដែលអ្នកទាញយកខ្ចូលដៃ app សូមជ្រើសរើសភាសាតាមចំណូលចិត្តរបស់អ្នកប្រសិនបើអ្នកកំពុងចូលឈ្មោះជាលើកដំបូងជាមួយខ្ចូលដៃ app សូមចុចចូលឈ្មោះអំពីអ៊ីមែលរបស់អ្នកហើយបង្កើតពាក្យសម្ងាត់ពាក្យសម្ងាត់ត្រូវតែមានយ៉ាងហោចណាស់6តួអក្សរលេខកូដ6ខ្ទង់និងត្រូវបានផ្ញើទៅកាន់អ៊ីមែលរបស់អ្នកខាងលើនៅពេលដែលអ្នកទទួលបានលេខកូដសូមបញ្ជាក់សូមអានលក្ខខណ្ឌរបស់យើងហើយចុចលើប្រអប់ខាងក្រោមចាប់ផ្ដើមបំពេញឈ្មោះពេញរបស់អ្នកថ្ងៃខែឆ្នាំកំណើតបន្ទាប់មកជ្រើសរើសសញ្ជាតិភេទនិងមុខរបររបស់អ្នកនៅក្នុងជំហាននេះអ្នកនឹងត្រូវថតរូបផ្នែកខាងមុខនៃឯកសាររបស់អ្នកបន្ទាប់មកយករូបភាពខាងក្រោយនៃឯកសាររបស់អ្នកត្រូវប្រកាសថារូបភាពច្បាស់និងបង្ហាញព័ត៌មានទាំងអស់ឥឡូវនេះសូមថតរូបដែលបង្ហាញអំពីកម្រាស់នៃឯកសាររបស់អ្នកអនុវត្តទៅតាមការណែនាំសម្រាប់រូបភាពរសេលេខឯកសារនិងការបដិឆេទផុតកំណត់ជ្រើសរើសប្រភេទតនិកានិងការបដិឆេទផុតកំណត់ចាប់ផ្ដើមជាមួយកូដប្រៃសណីរបស់អ្នកឥឡូវនេះសូមបំពេញអាសយដ្ឋានដូចនៅក្នុងប័ណ្ណស្នាក់នៅរបស់អ្នកបន្ទាប់មកបញ្ចូលលេខទូរស័ព្ទរបស់អ្នកនិងអ្នកផ្ដល់សេវាទូរស័ព្ទរបស់អ្នកប្រសិនបើអ្នកត្រូវបានណែនាំអំពីការផ្ទេរប្រាក់ខ្ចូលដៃសូមបន្ថែមលេខខ្ចូលដៃឬក៏លេខកូដផ្សព្វផ្សាយបើមិនអញ្ចឹងទេសូមរំលងជំហាននេះចុងក្រោយពិនិត្យឡើងវិញថាព័ត៌មានដែលអ្នកបានបំពេញគឺត្រឹមត្រូវហើយចុចបញ្ជូនការចូលឈ្មោះរបស់អ្នកត្រូវបានបញ្ចប់ហើយសារមួយនឹងបង្ហាញជាមួយនឹងលេខខ្ចូលដៃរបស់អ្នកឥឡូវនេះអ្នកអាចចាប់ផ្ដើមប្រើកម្មវិធីខ្ចូលដៃរបស់អ្នកប្រសិនបើអ្នកមានសំណួរឬការណែនាំសូមទាក់ទងបុគ្គលិករបស់យើងសូមអរគុណសម្រាប់ការជ្រើសរើសពួកយើង